Nikilan Suzuki Jimny prophet 3 5 ឆ្នាំ 2023 ដែលមានតម្លៃចាប់ពីខ្ទង់ 28,000 ដុល្លារនៅប្រទេសឥណ្ឌា ឡាន SUV របស់ជប៉ុនមួយនេះត្រូវបានផលិតឡើងដោយផ្អែកតាម model Jimny 3 ហើយនៅតែរក្សាម៉ាស៊ីនដើមគឺម៉ាស៊ីន Seng ចំណុះ 1.5 លីត្រទំហំ 4 ស៊ីឡាំងមានកម្លាំង 103 សេសនិងកម្លាំងរមួល 134 ន្យូតនម៉ែត្រហើយមានទាំងជម្រើសលេខដៃ 5 វគ្គនិងលេខ Auto 4 វគ្គដំណើរការជាមួយនឹងប្រព័ន្ធបើកបរពង 2 កាពីតា ដែល Suzuki ហៅថា All Grip Pro វាមានប្រវែងតួខ្លួន 3.9 ម៉ែត្រទទឹង 1.6 កម្ពស់ 1.7 ម៉ែត្រនិងគម្លាតពីកង់មុខទៅកង់ក្រោយ 2.5 ម៉ែត្រហើយប្រើក្រុងឆ្អឹងប្រភេទ leather frame ដែលរឹងមាំនិងល្អសម្រាប់ការ off road ជាមួយនឹងប្រព័ន្ធបូមមុខក្រោយប្រភេទ sealing ហើយមានកម្ពស់ពីបាតឡានទៅដី 210 មីលីម៉ែត្របាននិយាយពីរូបរាងវិញឡាន Suzuki Jimny ទ្វារ 5 ឆ្នាំ 2023 នៅតែរក្សារូបរាងដូចទៅនឹង model Jimny ទ្វារ 3 ដែរពោលគឺការ design បែបជ្រុងជ្រុងជាមួយនឹងទូខ្លួនវែងជាងមុននិងបានបន្ថែមទ្វារសម្រាប់អ្នកដំណើរខាងក្រោយប៉ុណ្ណោះនៅផ្នែកខាងមុខវាបានបំពាក់ចង្កៀងមុខអំពូលស៊ីញ៉ូនិងអំពូលកាត់អាប់រាងមូលជាមួយនឹង ប៉ាណាមុខបញ្ឈរ5ប្រឡោះហើយមានបំពាក់កាំងជ័រពណ៌ខ្មៅគ្រើមចំណែកឯផ្នែកចំហៀងវិញវាមានបំពាក់យ៉ាន់កង់ទំហំ 15 អ៊ីនច្របាំងភក់កង់និងឈ្នាន់ជើងចំហៀងខណៈផ្នែកខាងក្រោយក៏នៅតែរក្សាការរចនាដូចដើមជាមួយនឹងសម្បកកង់សាគូនៅពីក្រោយបែប Classic ដដែលចូលទៅមើលផ្នែកខាងក្នុងវិញក៏មិន ខុសគ្នាពី model Jimny ទ្វារ 3 ដែរដោយមានការរៀបចំបែបសាមញ្ញផ្ដោតទៅលើភាពងាយស្រួលប្រើជាមួយនឹងការបំពាក់ប៊ូតុងចុចបញ្ជាធំៗហើយក្នុងនោះក៏មានអេក្រង់កំសាន្ត Touch Screen ទំហំ 19 អាចភ្ជាប់មុខងារ Apple CarPlay និង Android Auto ពីខើបួនគ្រាប់ដៃចង្កូតស្របស្បែកកៅអីក្រណាត់និងប៊ូតុងចុចបញ្ជាបញ្ឆេះម៉ាស៊ីនជាដើមបាននិយាយពីប្រព័ន្ធសុវត្ថិភាពនិងចំនួនការបើកបរវិញ Suzuki Jimny ទ្វារ 5 ឆ្នាំ 2023 មានដូចជាពួងសុវត្ថិភាព 6គ្រាប់ប្រព័ន្ធហ្វ្រាំង ABS ប្រព័ន្ធជំនួយពេលឡើងចំណោតប្រព័ន្ធជំនួយពេលចុះចំណោតប្រព័ន្ធផ្ដល់សញ្ញានិងចាប់ Frank Auto ប្រព័ន្ធភ្លើងហ្វាអូតូប្រព័ន្ធផ្ដល់សញ្ញាពេលចាក់ចេញពីគន្លងប្រព័ន្ធសម្គាល់ស្លាកសញ្ញាចរាចរណ៍និងប្រព័ន្ធកំណត់ល្បឿនថេរទៀតផងកុំភ្លេចចុចស៊ែរវីដេអូនេះនៅ Follow Page ម្នាក់មួយផងអរគុណ